បាទ ឥឡូវយើងនិយាយឲ្យស្រួលស្ដាប់ចេះទៅនៅក្នុងការរៀបចំត្រូវហើយ FIFA គាត់នឹងរៀបចំរៀបចំព្រឹត្តិការណ៍ហ្នឹងហើយ បាទ បាទមិនរៀបចំអ្នកណាខ្លាចជាម្ចាស់ជើងឯកណាសួរថាតើអ្នកណាដែលចង់ខ្លាចទៅជាម្ចាស់ជើងឯកប្រសិនបើប្រទេសគាត់មានលុយនៅក្នុងការបុកអារឿងបុកលុយនេះមួយសម័យកាលនេះឯងវាលែងមានហើយប៉ុន្តែបើថារឿង business នៅក្នុង behind the scene យើងអត់ដឹងទេ បាទ បាទវាអាចនឹងមានប៉ុន្តែបើអារឿងបុកលុយចង់ខ្លាចទៅជាម្ចាស់ជើងឯក ឥឡូវ កុំនិយាយអី ខ្ញុំវិភាគមួយឲ្យបងប្អូនស្រួលស្ដាប់អឺតើយកលុយមកធ្វើអីហើយបើសិនជាកីឡាករគាត់រៀបចំបានថាកីឡាករគាត់ចង់បានលុយ បាទ បងប្អូនមានដឹងប្រាក់ខែកីឡាករហ្នឹងមួយឆ្នាំប្រហែលអ្នកដែលលេងដល់ world class high class player នេះមួយឆ្នាំប្រហែលហើយគាត់ត្រូវការស្អីទៀត ហ្នឹងហើយ ខ្ញុំសួរតែប៉ុណ្្នឹងបានណាហើយប្រទេសហ្នឹងលក់ឧទាហរណ៍ខ្ញុំឡែកតែឮសូរថាអូ FIFA ជួយអាសង់ទីនណាតើ FIFA ជួយដើម្បីអីអាសង់ទីនមានលុយណាទៅបង់ឲ្យ FIFA បាទ បើសិនជាឧទាហរណ៍ថា FIFA ជួយអាសង់ទីនណា បាទ អាមេរិកលើកពានបានដែរ ហ្នឹង អាមេរិកមានលុយច្រើនជាងអាសង់ទីនច្រើន ហ្នឹង ណាស់ ហើយហ្នឹង សហព័ន្ធបាល់ទាត់អាសង់ទីននៅឆ្នាំណាមួយនោះគ្មានលុយបើកប្រាក់ខែឲ្យកីឡាករទេណា ហ្នឹងហើយ ខ្ញុំសូមប្រាប់បងប្អូនឆ្នាំណាមួយនោះមិនមេស៊ីជួយចេញបត់ប៉ះឲ្យឲ្យទៅលេងនៅកូប៉ាអាមេរិកាមានចាំអត់ទេ បាទបាទបាទនៅចាំបានបងនៅចាំបាន បើសិនជាមានការរៀបចំបែបហ្នឹងមែនគឺអាមេរិកមានលុយច្រើនណាស់នេះតោះយកពានហ្នឹងមកខ្ញុំ បាទ បាទ យល់ទេ ហ្នឹងហើយ អត់មាន logic ទេបងប្អូន សុទ្ធឡើងបាក់ខ្មាស់គេ បាទ 4ណា ហ្នឹង បាទ បែលសិចពិបាកណាស់ហ្មង ពិបាកពិបាកពិបាកថ្មងត្រឹមវគ្គធ្លាក់ចាញ់ធ្លាក់ហ្នឹងហ្មង បាទ ពិបាកចោលហ្មង អញ្ចឹងបងប្អូនយើងយល់ហើយគ្មានរឿងធ្វើចាញ់ធ្វើអីហ្នឹង ឥឡូវបើថាខ្ញុំគិតតែឯងបងប្អូនចូលជេរខ្ញុំណា បាទ រវុធគិតតែឯងបេខាគិតតែឯងឥឡូវខ្ញុំ3នាក់នេះដូចគ្នា មែនទេអត់ទេ ហើយមិនមែនមកសហការគ្នានិយាយចឹងប្រាប់បងប្អូនណាការគិតយល់ឃើញរៀងៗខ្លួនណាមុននឹងខ្ញុំនិយាយតែអស់ចុះមុននឹង talk show ចាប់ផ្ដើមគ្មានដែលបានជជែកគ្នាអីមួយម៉ាត់ទេ បាទសល់10នាទីចូល មក បាត់ ដល់ឃើញមុខគ្នាអូជួបគ្នានិយាយចេញពីអារម្មណ៍ខ្លួនឯង ខ្ញុំនៅខ្វះតែ4 5នាទីទៀតឡើង បាទ ហ្នឹង ឥឡូវសួរក្រុមការងារបើតាគឺពួកខ្ញុំគឺអញ្ចឹងបាទ បាទ គឺថាមានចំណេះចំណេះដឹងអីការយល់ឃើញមិនយកមកដាក់លើតុហ្នឹងជជែកគ្នាជួនកាលក៏បេខាខុសពីខ្ញុំ បាទ ខ្ញុំក៏ខុសពីរវុធ បាទបង រវុធក៏ដូចបេខាជួនកាលរវុធក៏ដូចខ្ញុំ បាទ គ្មានការរៀបចំព្រៀងទុកណាទេ បាទ បាទបងបាទ ទាំងពួកយើងវិភាគផងទាំង FIFA ផងគ្មានការរៀបចំ បាទ រៀបចំមានរៀបចំ studio បាទ រៀបចំម៉ៃនេះឲ្យនិយាយលឺ បាទ រៀបចំសបុតទស្សនាអីអង្គុយអាហ្នឹងគេរៀបចំ បាទ មិនឲ្យគេរៀបចំឲ្យមើលមិន បាទ មិនបានសុបាយមើល ត្រូវ បាទ ហឹម បាទ